ដើមជួបជុំផ្ដុំជាកំឡាំងសាមគ្គីខ្លាខ្លាំងជាតិល្បីខ្ទៀងតបងហាញជាអង្ខាកូនខ្មែរអង្គក្រោយខ្មែរបឹកវោវានាងខ្ទេចខ្ទីសំឡាប់រង្គៀលតែពូចសាំងអែងរងទុកចំបែងឈាមដាប់ធរនីអីលើជាតិរួងគួយើងសំភីកុំឲ្យវង្វីដូចកាលពលពតតងជាតិណាលើកខ្ពស់រសាជាថ្មីនាំសុខសេរីមកឲ្យរត់ថាកុំផ្ដាច់ជីវិតប្រលឹងដូនតាចូលប្រឹងរក្សាពូជខ្មែរអង្គយើងពួតដៃគ្នាចូលរួមសាងជាតិកុំបីវិវាទជាវៀងវឹកវរប្រឹងអង្គភីវត្តកសាងបន្តដូនតាត្រេកអរជូនលៀបពជ័យជាតិណាលើកខ្ពស់រសាជាថ្មីនាំសុខសេរីមកឲ្យរត់ថាកុំផ្ដាច់ជីវិតប្រលឹងដូនតាចូលប្រឹងរក្សាពូជខ្មែរអង្គពួតដៃគ្នាចូលរួមសាងជាតិកុំបីវិវាទជាវៀងវឹកវរប្រឹងអង្គភីវត្តកសាងបន្តដូនតាត្រេកអរជូនលៀប
ពជ័យប្រទេសខ្មែរយើងមានសាសនាប្រចាំជាតិសូមកុំឲ្យឃ្លាតមិនមានរក្សាគ្រប់វ័យសាសនាព្រះពុទ្ធបរិសុទ្ធនៅក្នុងលោកិយយើងកូនខ្មែរទាំងប្រស្រីគប្បីកុំឲ្យមានឆ្កោធ្វើល្អបាពុតណាស់ណាខ្លាញ់ពើនឹងឲ្យក្តីយើងមិនជួបរឿងសើមកបើចង់បានល្អសូមកុំធ្វើរឿងខុសឆ្គងជីវិតបានសុខកន្លងព្រមចិត្តផងតែផ្លូវល្អនៅក្នុងលោកីគុំបាជាតិសាងត្រប្រាណមិនថាអ្នកមានឬក្រពេលចាំលោកទៅគួរទុកនៅគេឈ្មោះដល់អទ្រព្យសម្បត្តិមានច្រើនក៏មិនអាចយកទៅបានឡើយសូមអស់ញោមញាតិជួយរក្សាជាតិសាងកូនខ្មែរខែមរាមេត្តាកុំនៅកនតាវត្តអារាមបុរាណលោកសាងទុកហើយធ្វើបុណ្យកុំនៅប្រងើយជីវិតដល់ត្រៃសុខមានច្រើនក៏មិនអាចយកទៅបានឡើយសូមអស់ញោមញាតិជួយរក្សាជាតិសាសនាកូនខ្មែរខែមរាមេត្តាកុំនៅកនតាវត្តអារាមបុរាណលោកសាងទុកហើយធ្វើបុណ្យកុំនៅប្រងើយជីវិតដល់ត្រៃសុខ